ហើយបងប្អូនអនេះទៅជ្រក់រួចទៅជ្រក់រួចមិញស្រូវអដីនេះអវាពីហាត់បងប្អូនដូចខ្ញុំជម្រាបក្នុងបង្ហាញក្នុងវីដេអូមុនមុនអញ្ចឹងណាពីហាត់ហើយកន្លងមកយើងធ្វើដលងយើងធ្វើដលងណាដល់ពេលឆ្នាំនេះយើងធ្វើដាក់ស្រូវសានក្រអូបហ្នឹងហើយស្រូវសានក្រអូបហើយបានថ្លៃដែរឆ្នាំនេះថ្ងៃនេះគេទិញខាងរោងសិនគេទិញ1270រៀលប៉ិនវាមានតាមប្រភេទស្រូវណាមានតាមលេខតាមអីណាហើយអានេះជាក់ស្ដែងស្រូវខ្ញុំហ្នឹងគេថាវាសុទ្ធដោយសារដីយើងដាក់ដលងដាក់ដលងទៅហើយវាជំរឿលហើយដីនេះវាជំរឿលជំរឿលប៉ុន្តែជំរឿលទឹកវាទួលវាគោកតឡាញ់ហើយហើយក្រៅពីនោះឡាញ់នោះអាឡាញ់ចុងចុងនោះនេះអពកដាឡាញ់តាមនេះអីសុទ្ធតែដល់ពេលខែភ្លៀងឬក៏ខែវារាំងក៏ដោយប៉ុន្តែវាមានទឹកហូរជ្រាបចេញតិចតិចតិចណាអញ្ចឹងវាទឹកច្រើនណាស់ហើយឥឡូវមិញនេះច្រូតរួចអីដឹងលទ្ធផលហើយបាន39 B ធំអា B ឆ្នោតណាប៉ុន្តែយើងអត់ទាន់ថ្លឹងនឹងបានមិនប៉ុន្តែខ្ញុំធ្វើវីដេអូមុនឲ្យហើយអញ្ចឹងណាព្រោះថាវានៅនឹងវានៅនឹងដីស្រែនេះស្រាប់អញ្ចឹងអា39 B យើងលក់បាន1គីឡូ1270 39 B យើងគិតថាខ្ញុំវាយថាមិញខ្ញុំវាយខ្ញុំគុនគូលេងលេងវាយ2តនប៉ុន្តែបើ39 B វាអាចលើស1តនវា14 15 B 14 15 B ហ្នឹងហើយប៉ុន្តែបើថាយើងច្រកច្រកណែនអាចច្រកនេះអាចបានអាចបានតិចជាងនេះតិចជាង14 15 B ហ្នឹងណាបើទលងវិញ13 B 13 B ទៅតាមយើងបុកណែនឬមិនណែនបើយើងច្រកឲ្យណែនខ្លាំង13 B អី12 13 B អីបានហើយប៉ុន្តែបើយើងច្រកអត់នេះអាចដល់15 B អញ្ចឹងណាប៉ុន្តែយើងវាយមិនជុំថា15 B អញ្ចឹងវា30យើងថា2តោនបាន2តោន2តោនជាងចាំមកខ្ញុំវាយថា2តោនគត់សាច់ចំណេញបន្ទាប់ពីដកថ្លៃវាយសើយថ្លៃវាយសើយមកហាត់ម៉ាន200,000បងប្អូនមកហាត់200,000ដីនេះណាកាលវាយណាចឹងពីហាត់វា400,000ហើយព្យួរអឹបព្យួរហើយនេះប៉ុន្តែព្យួរខ្ញុំព្យួររបស់ខ្លួនឯងទេអត្រាខ្លួនឯងចឹងអត់អីខ្ញុំអត់បានគិតចូលខ្ញុំដក500,000កន្ទុយហ្នឹងបូកទាំងថ្លៃព្យួរថ្លៃបាញ់ថ្នាំថ្លៃថ្នាំអូមានកុកទៀតអូខេថតកុកមួយសិនវាហៅមកនេះមិនដែរឃើញហៅទើបនឹងមិនដែរឃើញហៅមកដល់នេះសោះទើបនឹងឃើញថ្ងៃនេះវាច្រូតនេះមកហាត់300,000អញ្ចឹងពីហាត់600,000 600,000អានោះវាយសើយ200,000 200,000ទៀត400,000 1លានយើងហៅថា1លានឈ្នួលធំធំណាហើយនៅថ្លៃប្រេងហើយនៅថ្លៃបាញ់ថ្នាំហើយនឹងថ្លៃថ្លៃឈ្នួលបាញ់ថ្នាំហើយថ្លៃថ្នាំទៀតអញ្ចឹងបើប៉ុណ្ណោះសិនឥឡូវយើងគិតពីនេះវិញបើយើងគិតមកគីឡូ1000គត់វាបានពីតោនេះបាន2លានយើងវាយ2លានអញ្ចឹងដក1លានយើងចំណេញ1លានយើងឃើញលឿនអញ្ចឹងណាប៉ុន្តែវានៅកតុយអញ្ចឹងខ្ញុំគុណមិញបើសិនជា2តោនវាបាន2លាន500,000ជាងបងប្អូនអាចគុណមើលបានហើយបើគិតជាក់ស្ដែងយើងថាយើងផាត់500,000ហ្នឹងយើងផាត់ថ្លៃទិញប្រេងជួលខ្លួនឯងសារយើងអត់ថ្លៃឈ្នួលជួលទេកាលនោះយើងជួលបានម្ដងអញ្ចឹងយើងទិញចេញថ្លៃប្រេងទៅហើយនឹងថ្លៃបាញ់ថ្នាំដូចជាថ្នាំស្មៅម្ដងថ្នាំបើម្ដងអញ្ចឹងហើយនឹងថ្លៃថ្នាំនឹងទៀតអញ្ចឹង500,000ហ្នឹងផាត់ទៅហ្នឹងហើយអស់ហើយអញ្ចឹងវានៅសល់1លានអញ្ចឹង2ហាត់នៅសល់លុយ1លានហើយនឹងបូកនឹងថា 5B ទៀតប៉ុន្តែយើងអត់គិតទេយើងថាសល់1លានចុះអញ្ចឹងក្នុង2ហាត់នេះចំណេញបាន1លានបងប្អូនហើយយើងអត់សោះហត់អត់សោះហត់អានេះអត់ចេះអត់សូវបានថ្លៃបើថាសូវបានថ្លៃតាមនោះទៀតអញ្ចឹងណាវាអាចតិចជាងនោះទៀតប៉ុន្តែបើដលងវិញដលង
ដំឡូងពីហាត់នេះអឺវាដោយពូជឯងហើយពូជកាលនោះខ្ញុំដាក់ KUHA ឆ្នាំចុងក្រោយមើមទុយទុយមែនតើប៉ុន្តែដាក់ពូជ KM25 ឯងរៀងក្រាន់ឡើយនេះណា KM25 នឹងពូជអាពូអឺគេហៅកុំយួនហ្នឹងគួសមប៉ុន្តែបាទធម្មតាមកហាត់បើយើងក្រាន់តែចំណាយមកហាត់វាអស់អឺ3 3ទៅ5លាន3ទៅ5លានសម្រាប់ចំណាយអឺបានតែវាយើងកាត់បន្ថយដូចថ្លៃដើមស្អីចេញខ្លះវាអត់អីទេប៉ុន្តែបើសិនជាយើងជាមធ្យមយើងគេថា3ទៅ5លានចន្លោះហ្នឹងអញ្ចឹងអឺពេលយើងលក់ដូចឥឡូវទៅលងវា1គីឡូ230 240តាមតំបន់ហើយតំបន់ខ្លះដល់300ប៉ុន្តែរបស់យើងនៅយើងនៅនេះអឺលើថាបាន200ឥឡូវដូចជាឡើងបាន240ហើយកាលមុន230 220ហ្នឹងឯងតែឥឡូវលើថា240ហើយសម្រាប់មិញនេះអញ្ចឹងបាន300ខ្ញុំដកលក់ទៀតអញ្ចឹងណាប៉ុន្តែយើងគិតថានេះវិញអញ្ចឹង200 200បងប្អូនអាមហាត់មហាត់ដំឡូងស្រស់នៅនេះអឺបាត់ដីដូចដីខ្ញុំចេះបាន10តោនជាងបងប្អូនអត់ដល់នេះអាដីនេះណាខ្ញុំនិយាយអាដីចំការចាស់អាចដល់និយាយអាថ្មីនោះឯងអាថ្មីខ្ញុំអាចធ្វើបានដល់25 22ដល់25ប៉ុន្តែអានេះប្រហែលជា17 18តោនមហាត់អឺដីនេះដីរៀងចាស់ដែរហើយជាភាសាឆ្នាំចុងក្រោយខ្ញុំដាក់ KUHA នោះគឺបានតិចមែនតើដើមដូចជាមិនបាត់ទេដល់ពេលដោះទៅប៉ុន្តែមើលវាទូចមែនតើណាយើងប្រើជីដែរប៉ុន្តែទូចមែនតើអញ្ចឹងបើខ្ញុំគិតទៅវាមិនស៊ីគ្នាទេគ្រាន់ថាយើងលក់ដំឡូងវាបានលុយដុំប៉ុន្តែបើយើងផាត់ចំណាយទៅវិញចំណេញចង់ចំណេញតិចជាងស្រូវទេបើសិនជាស្រូវបានថ្លៃដល់ដូចឥឡូវយេណាតែបើស្រូវចាស់ថោកដែរអាហ្នឹងតាមនោះទៅស្រូវយើងចំណាយតិចយើងចំណេញតិចប៉ុន្តែបើគិតសាច់ចំណេញវាច្រើនជាងអឺវាច្រើនជាងអឺដំឡូងខ្ញុំឆ្នាំមុនដំឡូងខ្ញុំឆ្នាំមុនខ្ញុំដាំអត់ថាដោយយើងចំណាយមិនថាយើងទីបំផុតថា3លានចុះមហាត់ទាំងថែទាំទាំងអីមកចប់អញ្ចឹងអា3លានបងប្អូនអឺ2 6លានដល់ពេលបានវិញ7លាន8លានហ្នឹងព្រោះឯសាវាអត់សូវផលទេដីនេះណាប៉ុន្តែបើដីនៅចំការទីវាំងកំពើគេបានរៀងគូសំអានោះអានោះគូសំមកគេវាដីធ្វើទៅឆ្នាំទី2ទី3អញ្ចឹងអញ្ចឹងវានៅផលបានគូសំខ្ញុំដាក់មកប្លង់ទូចទូច 30A 40A បានច្រើនដូចស្មើនៅនេះអា81ដល់នៅប្លង់ខនិកហើយខ្ញុំបង្ហាញបងប្អូនចាំវីដេអូក្រោយខ្ញុំទៅថតទៅដាំដាំថ្ងៃ1ខែ11អាហ្នឹងអាមើល 50A 50A 40ជាងថា 50A ចុះថាកន្លះហាត់ចុះអបានតែ7តោនណាបងប្អូន7តោនស្រស់ថ្ងៃឆ្នាំនេះចឹងដីខ្ញុំនៅគ្នាកាន់តែទៅហើយប្រើជីទៀតណាមិនអត់ប្រើទេប្រើជីទៀតចឹងបាន7តោនស្រស់អញ្ចឹងបើគិតទៅ14តោនអញ្ចឹងហើយខ្ញុំថាដីនេះប្រើជា10 10 15ទៅ18តោនឯងចន្លោះហ្នឹងឯងនៅគ្នាចឹងបានតិចមែនតែនហ្មងមិនដឹងថាយើងប្រើជីមិនទាន់ត្រូវតាមមើលបើយើងប្រើជីត្រូវអាចចំណេញយើងនេះអញ្ចឹងបើគិតទៅអឺបើស្រូវបានថ្លៃអញ្ចឹងចាញ់ស្រូវទេព្រោះការចំណាយថែទាំវាអត់សូវច្រើនដូចឥឡូវនេះនេះសម្រាប់តែឥឡូវនេះត្បិតបិទដីវាមិនផលអញ្ចឹងប៉ុន្តែនៅតែប្រើនៅតែថែទាំបងឃើញអត់នេះទៅបាញ់ឆ្នាំចុងក្រោយថ្ងៃទីឥឡូវថ្ងៃទី13ខែ11ហើយជិតដល់ខែគាស់ហើយនេះនៅតែបាញ់ឆ្នាំស្មារតីដែលថាវាឡើងយើងបាញ់ជូត3ដងហើយនេះ3ដងអញ្ចឹងឆ្នាំអស់ទាំងលុយឆ្នាំស្មារអស់ទាំងលុយឲ្យគេបាញ់ទៀតគ្នាអីនេះសិតតែបាញ់ឡើងវិញអស់ជូត3ដង3ដងក្នុងមកផ្លង់ផ្លង់អញ្ចឹងវាចំណាយច្រើនមែនតើបើស្រូវបានថ្លៃគឺថាស្រូវវាគូសំវាអាចវាបានលុយតិចប៉ុន្តែវាគិតសាច់ចំណេញអឺទូទាត់ទៅវាចំណេញបានគូសំប៉ុន្តែបើទៅលងយើងចំណាយច្រើនដែរយើងចំណាយដុំដល់ពេលយើងប្រមូលផលទៅបានដុំដែរបានដុំបានច្រើនប៉ុន្តែដល់ពេលយើងផាត់ចំណាយសល់តិចមែនតើយកសល់តិចមែនតើថាដូចខ្ញុំនិយាយចឹងថាចំណាយអស់6លានអីបាន7លានអីចឹងគូសំបាននេះចំណាយអស់1លានជាងបាន2លានជាងអញ្ចឹងយើងចំណេញ1លានបាត់ឃើញអញ្ចឹងវាប្រហែលគ្នាប៉ុន្តែគ្រាន់តែស្រូវធ្វើការធ្វើអត់ហត់វាស្រូវហត់ទលងហត់ហើយបងប្អូនហើយឥឡូវនេះខ្ញុំសម្បីខ្ញុំឥឡូវនេះគ្រប់ខែគាត់តាំងយូរជាមើលវីដេអូក្រោយៗខ្ញុំនឹងទៅថតឲ្យបងប្អូនមើលយកស្មារនោះចូល
ដោយសារខ្ញុំដាំកម្មនោះដាំខែ9ខែ10ទៅដល់ខែ12ឆ្នាំមុនខ្ញុំដកអត់ដល់ហើយវាមិនថាច្រើនទេប៉ុន្តែគ្រាន់ថាវាថោកពេកយើងទុកយើងដកដល់ពេលធ្លាក់ថ្លៃយើងទុកយើងជប់ដកអញ្ចឹងណាវានៅសល់មួយចំនួនប៉ុន្តែយើងយកស្មៅចូល5 6ដងនិយាយទៅបាញ់ថ្នាំមុនឆ្លងឆ្នាំមានន័យថាពីខែ10ទៅដល់ខែ4ឡើងវិញនោះយើងបាញ់ម្ដងបាត់ហើយហើយដល់ពេលខែ5ខែ6នោះវាមិនឡើងមិនសារទៀតបាញ់ទៀតខែ9នឹងបាញ់ម្ដងទៀតអញ្ចឹងទៅហើយដល់ពេលដល់ឥឡូវបងប្អូនទៅមើលជាមួយខ្ញុំបង្ហាញបងប្អូនស្មៅលុតលឿនដល់កអញ្ចឹងពីខាតតែថ្លៃយើងឲ្យយករបស់ហ្នឹងបើសិនជាយើងមិនយកមិនយកមកកាត់បាទលងចេះថោកទៅហើយស្មៅចេះតែឡើងទៅដល់ពេលអញ្ចឹងយើងបើយើងមិនយកយើងប្រមូលផលមិនអស់យើងប្រមូលផលបានល្អដើមក៏គេពិបាកកាប់ហើយណាមួយមើលកប់តាមស្មៅតាមអីអញ្ចឹងទៅវាអត់បានអស់អញ្ចឹងហើយចង់ត្រូវតែចំណាយយករបស់ត្រួសឬក៏យើងបាញ់ថ្នាំស្មៅសារថ្មីបណ្ណាជាក់ស្ដែងឥឡូវនេះចុងក្រោយនេះយើងអត់បានទៅបាញ់ទេព្រោះអីសារយើងគិតថារងចាំមើលមកស្ទុះទៀតគេលោវាឡើងថ្លៃតិចយើងដកបោះហើយដកបោះហើយណាអញ្ចឹងទៅលងវាបញ្ហាឡើងហ្នឹងហើយបើសួរថាគេទិញអត់ទិញដកពេលណាគេទិញណាប៉ុន្តែវាថោកពេកណាយើងមិនបានរួចខ្លួនយើងមិននេះអាមិញខ្ញុំនិយាយថាឆ្នាំមុនវារៀងបានថ្លៃទេណាទៅលោកប៉ុន្តែបើដូចឆ្នាំនេះដកទៅនេះបើពីហាត់ប៉ុនេះអីមិនសួរមិនបានរួចខ្លួនផងបងចូលលេងមកហាត់អីបានតែ15ទៅ18តោនៅដីខ្ញុំពេលនេះបើដីនៅចំការស្ពឹងពើទៅរៀងក្រំផលគូសំតិចដីនេះអត់ផលទេបងប្អូនហើយអញ្ចឹងបើតម្លៃ230 200អីនេះចាប់ហើយគ្មានរួចខ្លួនទេលក់ហើយទិញព្រេងមកជួវិញជួគេដាំអស់លុយលំហមគ្មានបានចំណេញទេមិនបាច់ចាស់ចំណេញឲ្យយករំរួយខ្លួនមិនបានតាធ្វើមិនបើយើងដាំវាបើយើងមិនដាំយើងអត់ទាន់មានដំណាំអីដែលត្រូវជំនួសណាអត់ទាន់មានដំណាំអីដែលអាចជំនួសវាបានអញ្ចឹងយើងមានដាំទៅសងសំណាងទាំងគេទាំងយើងខ្ញុំជឿថាបងប្អូនកសិកម្មសងសំណាងដូចគ្នាគ្មានណាគេអាចដឹងពីស្រូវតម្លៃកំណត់ស្រូវត្រូវតែថ្លៃពេលខ្លះឆ្នាំនេះពេលខ្លះឆ្នាំហ្នឹងថ្លៃទេប៉ុន្តែយើងប្រមូលផលប៉ះអាកន្លែងថោកប៉ះហើយថ្ងៃដែលចោះថ្លៃអញ្ចឹងណាអញ្ចឹងខ្ញុំឃើញបងប្អូនយើងបំផុសគំនិតច្រើនថាស្រូវក៏ដោយទលងក៏ដោយយើងធ្វើជាក្រុមទីអីទៅលក់ជាក្រុមទៅវាឡានគេឆាប់ពេញវាអាចទិញតម្លៃស្ថេរតម្លៃល្អជឿតម្លៃល្អបើថាបើគេទិញទូទៅ250អញ្ចឹងគេអាចទិញយើង260អីចឹងទៅឲ្យតែយើងមានគ្រប់ក្នុងមួយថ្ងៃបានពេញមួយថ្ងៃបានពេញទៅគេមិនស្រកទម្ងន់គេដែរអញ្ចឹងណាចឹងឡើយនេះខាងខ្ញុំមិនទាន់បានអត់ទាន់មានកសិករណាចាប់ដៃគ្នាធ្វើអញ្ចឹងទេមានតែតាមរយៈសហគមន៍អីចឹងណាសហគមន៍អីមួយចំនួនប៉ុន្តែបើថាកសិករចង់ក្រងខ្លួនឯងជាក្រុមអីមិនទាន់ឃើញដំណើរការឡើយអូខេបងប្អូននឹងប៉ុណ្នេះអញបងប្អូនអរគុណច្រើនបងប្អូនគិតមើលទៅគួរតែដាក់អីហើយតាមជាក់ស្ដែងរបស់យើងហ្នឹងអរគុណច្រើន